សួស្តីអ្នកទាំងអស់គ្នាមុននឹងចូលទៅដល់ប្រធានបទរបស់ខ្ញុំចង់ផ្ញើទស្សនវិជ្ជាទាំងអស់នេះជូនទៅបងតារា owner របស់ក្រោយទាំងអស់គ្នាប្រហែលជាស្គាល់ហើយព្រោះខ្ញុំធ្លាប់ជួបគាត់ពីមុនហើយខ្ញុំបានប្រាប់គាត់ថានៅថ្ងៃណាមួយខ្ញុំនឹងឈរនៅមុខទស្សនវិជ្ជាទាំងអស់នេះហើយថ្ងៃនេះខ្ញុំមកដល់ទីនេះដូច្នេះសូមផ្ញើទស្សនវិជ្ជាទាំងអស់នេះទៅដល់គាត់អូខេឥឡូវក្តីសម័យខ្ញុំគឺជាក្មេងម្នាក់ដែលមានការសម័យហើយនឹងក្តីសម័យច្រើនមែនទែននៅក្នុងជីវិតរបស់ខ្លួនឯងការដែលខ្ញុំនៅដូចអ្នកទាំងអស់គ្នាខ្ញុំអង្គុយនៅកៅអីហ្នឹងហើយខ្ញុំតែងតែសម័យថាថ្ងៃណាមួយខ្ញុំឡើងមកឆាកហ្នឹងហើយខ្ញុំត្រូវនិយាយអីខ្លះខ្ញុំធ្វើកាយវិការមិនខ្លះទឹកមុខមិនខ្លះមានពេលខ្លះក៏លួចឲ្យខ្ញុំម្នាក់ឯងដែរស្ដាប់ទៅវាដូចរៀងឈួតមែនប៉ុន្តែពេលហ្នឹងគឺខ្ញុំអញ្ចឹងមែនតែមានបុគ្គលពីរនាក់ធ្វើឲ្យខ្ញុំផ្លាស់ប្ដូរទស្សនៈរបស់ខ្លួនឯងទីមួយហ្នឹងគឺលោកគ្រូគួចមេងលីគាត់បានធ្វើឲ្យខ្ញុំស្គាល់នៅមូលដ្ឋាននៃចំណេះដឹងហើយទីពីរគឺបងតារាហ្នឹងឯងគាត់បានធ្វើឲ្យខ្ញុំស្គាល់នៅអ្វីដែលជាចំណុចចាប់ផ្ដើមរបស់ខ្លួនឯងនៅពេលដែលគាត់សួរខ្ញុំថាស្គាល់អ្នកលក់ម៉ាំលហុងអត់ហើយបើស្គាល់ហ៊ានធ្វើអត់ខ្ញុំដឹងថាទាំងអស់គ្នានៅទីនេះក៏មានក្តីសម័យរបស់ខ្លួនឯងដែរប៉ុន្តែវាអត់សំខាន់លើយើងមានក្តីសម័យយ៉ាងម៉េចទេវាសំខាន់នៅលើថាតើយើងមានសកម្មភាពហើយសកម្មភាពហ្នឹងវាត្រូវមួយធនធានរបស់យើងអត់ទៅថ្ងៃហ្នឹងខ្ញុំនាំកម្លាំង3យកមកបង្ហាញអ្នកទាំងអស់គ្នាកម្លាំងទាំង3ហ្នឹងវាគឺជាអំណោយរបស់ធម្មជាតិទេអ្នកណាក៏មានដែរគ្រាន់តែយើងអត់តន់ចេះប្រើប្រាស់វាដែលកម្លាំងទី1ហ្នឹងគឺកម្លាំងកាយបើសិនជាអ្នកកើតមកមានហ្មងវាអត់ជាបញ្ហាហើយបើសិនជាអ្នកកើតមកមានលុយ10 20ម៉ឺនដុល្លារនៅក្នុងដៃវាអត់ពិបាកអីក្នុងការគិតថាតើយើងត្រូវធ្វើអីរឿងដែលពិបាកហ្នឹងគឺយើងអត់មានអាលុយហ្នឹងហើយយើងចង់បើកដូចគេដែរទាំងអស់គ្នាសិតតែអញ្ចឹងវាយើងគិតថាយើងមានក្តីសម័យហ្នឹងឯងប៉ុន្តែយើងយល់ច្រឡំថាចំណុចចាប់ផ្ដើមសកម្មភាពរបស់ខ្លួនឯងគឺចាប់ផ្ដើមនៅអ្វីដែលយើងកំពុងតែចង់ហ្នឹងចង់ទីបំផុតបោះបង់វាចោលហើយប្រើពាក្យថាអត់មានលុយធ្វើដើមដូចដែលខ្ញុំចាប់ផ្ដើមអាតេសមួយហ្នឹងអញ្ចឹងគេសួរខ្ញុំថាហេតុអីបានចង់ទៅធ្វើអ្នកលក់មីតាមផ្លូវមិនមែនខ្ញុំចង់ទេប៉ុន្តែអ្វីដែលខ្ញុំអាចធ្វើបាននៅពេលហ្នឹងគឺត្រឹមតែសង់អាតេសមួយហ្នឹងវាជាចំណុចចាប់ផ្ដើមដែលខ្ញុំអាចធ្វើបានពេលហ្នឹងអ្នកត្រូវតែគិតឲ្យធំប៉ុន្តែចាប់ផ្ដើមតូចហើយចាប់ផ្ដើមពីចំណុចមួយដែលយើងមានលទ្ធភាពទៅធ្វើវាចំណុចហ្នឹងគឺវាទាមទារឲ្យយើងមានកម្លាំងពលកម្មខ្លួនឯងទៅធ្វើវាជាចាំបាច់ពិបាកប្រើគេកម្លាំងទី2គឺកម្លាំងចិត្តបើត្រឹមនិយាយវាអត់ពិបាកអីវាស្រួលទេប៉ុន្តែរឿងពិបាកហ្នឹងគឺធ្វើតែជាពិសេសអាដំណាក់កាលដំបូងហ្នឹងម៉ែឪអវេទនីអីវាទាមទារឲ្យយើងមានការតាំងចិត្តខ្ពស់មែនទេដើម្បីឆ្លងកាត់អាដំណាក់កាលហ្នឹងដោយតែពេលដែលខ្ញុំអស់អាតេសចេញចឹងរឿងដែលខ្ញុំត្រូវប្រឈមមុខជាងគេគឺភាពខ្មាស់គេពេលដែលខ្ញុំអស់ចេញទៅខ្ញុំតែងតែគិតក្នុងចិត្តថាបើសិនជាមានអីគ្រប់មុខខ្ញុំឲ្យចិត្តបានណាខ្ញុំចង់គ្រប់ឲ្យចិត្តអត់ឲ្យគេឃើញទេហេតុអីវាមានអារម្មណ៍ថាពេលគេឃើញយើងខ្មាស់គេទោះជាយើងគិតនៅក្នុងចិត្តថាមុខលបអីក៏ដោយវាអត់មានអីត្រូវខ្មាស់គេប៉ុន្តែទោះជាយើងគិតបែបហ្នឹងក៏ដោយអារម្មណ៍នៃភាពខ្មាស់គេវានៅតែមានបើមិនជឿសាក់អោសសាប់មើលតែខ្ញុំអាចនៅតែអាចឆ្លងវាផុតបានដោយសារតែខ្ញុំមានវិធីសាស្ត្រពីរយ៉ាងក្នុងការជំរុញទឹកចិត្តខ្លួនឯងទី1គឺខ្ញុំប្រើប្រាស់ពាក្យឈឺចាប់ខ្ញុំស្អប់គេមើលងាយខ្ញុំស្អប់គេមើលងាយគ្រួសារខ្ញុំស្អប់ស្នាមញញឹមបែបពេបជ្រាយដូចអញ្ចឹងខ្ញុំនិយាយប្រាប់ខ្លួនឯងថាត្រូវតែតស៊ូទៅមុខឲ្យបានព្រោះនៅថ្ងៃណាមួយខ្ញុំនឹងឲ្យពួកគេលេបយកអាស្នាមញញឹមទៅវិញទាំងអស់ទី2ខ្ញុំចេះបង្កើតក្តីសង្ឃឹមដំណាក់កាលហ្នឹងគឺជាដំណាក់កាលមួយដែលអ្នកត្រូវផ្ដោតក្តីសង្ឃឹមឲ្យខ្លួនឯងខ្ញុំដឹងវាលំបាកខ្លាំងណាស់ពេលខ្លះក៏យើងត្រូវទ្រាំលក់ទាំងហាក្តៅពេលខ្លះយើងត្រូវទ្រាំញញឹមនៅមុខសាលារៀនដែលខ្លួនឯងធ្លាប់រៀនពីមុនយើងត្រូវទ្រាំញញឹមនៅមុខមនុស្សកៅភ្នែកមនុស្សគ្រប់គ្នាពេលខ្លះខ្ញុំអស់កម្លាំងក្នុងជីវិតពេលខ្លះក៏ទៅដេកតាមបងនៅតាមសាធារណៈពេលខ្លះក៏ទៅដេកនៅគៀនចែកដីនៅលើវត្តភ្នំវាជារឿងដែលលំបាកជាងគេក្នុងមួយឆាកជីវិតរបស់ខ្ញុំប៉ុន្តែខ្ញុំនៅតែតស៊ូទៅមុខព្រោះអីខ្ញុំជឿជាក់នៅអ្វីដែលខ្ញុំជ្រើសរើសខ្ញុំជឿជាក់លើផ្លូវដែលខ្ញុំដើរដោយសារតែខ្ញុំជឿជាក់លើផ្លូវខ្ញុំដើរហ្នឹងឯងបានខ្ញុំអាចរកឃើញចម្លើយនៅថ្ងៃនេះហើយខ្ញុំប្រើប្រាស់កម្លាំងមួយទៀតដែលជឿជាក់លើផ្លូវខ្លួនឯងដែរគឺរបស់មួយនេះកម្លាំងប្រាជ្ញាអ្នកត្រូវចេះពង្រីកទំហំនៃការគិតរបស់អ្នកកាលណាអ្នកពង្រីកបានហើយអ្នកនឹងមើលឃើញទៅในអនាគត
thử chăm tha lật tập hall nơi ngày ní cứ ban một pi sạc cam một hiệp pin sầm mình hơi sạc cam một hiệp nơi ngày ní cứ ban bằng cách chia lật tập hall nơi ngày sai cùng rong trăm hiệp chạy đòn thưa viên nơi ngày nâng bà sân chuyện nè tầng óc ní vô tha viên lồng bạ ai mơ nhung bàn nhung còn để chỉ không mình mà nè riêng ở chóp nạp ba nhà ba đi hay coi chỉ không mình mà nè để chắp đam trên vì nè lụ mi tam trình tràm phơi đây ban nay ngày ní nhung mà đo tì ní hạt anh nè tầng óc ní ở ai